OK សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KX មនីអនឡាញ OK ថ្ងៃនេះខ្ញុំចង់ណែនាំពុកម៉ែបងប្អូនអំពីកម្មវិធីហ្គេមមួយដែលត្រូវលុយបានដែលអាចបើកតាមរយៈ PayPal OK គឺហ្គេមនេះខ្ញុំគូសនឹងគឺយើងអាចបើកលុយតាមរយៈ PayPal គឺងាយស្រួលទេគឺរុករាគឺយើងចកតតែដើម្បីឲ្យវាអីត្រូវពណ៌គឺយើងនឹងទទួលបានលុយឯងអូខេតើឥឡូវកុំអោយខាតពេលយូរយើងចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនោះអូខេនេះគឺកម្មវិធីមួយហ្នឹងហើយពុកម៉ែបងប្អូនអ្នកនេះអាចចូលទៅកាន់ Play Store អាចសើចឈ្មោះមួយហ្នឹងទៅឬក៏អាចចុចខាងក្រោមវីដេអូរបស់ខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនេះដំឡើងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយមួយទៀតគឺសូម promote genetic អូខេនៅបើសិនជាមានសមាជិកថ្មីគាត់អត់តបានជួយ subscribe អូខេកុំភ្លេចជួយ subscribe ហើយដាក់សញ្ញាកណ្ដឹងហើយចុច like អ្នកមួយផងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី Channel KX Money Online អូខេតើឥឡូវយើងកុំឲ្យខាត់ពេលយូរចូលទៅក្នុងកម្មវិធីនឹងបងប្អូនគ្នាអូខេនៅពេលដែលយើងចូលទៅក្នុងកម្មវិធីនឹងគឺគេអត់មានអីនិយាយទេពុកម៉ែបងប្អូនអ្នកគ្នាគឺដំបងគឺចេញចឹងតែម្ដងគឺខ្ញុំសូមណែនាំបងប្អូនអ្នកនេះទីគឺអានេះគឺការប្រចាំថ្ងៃរបស់យើងអានេះគឺគណនី PayPal អូខេនឹងឯគណនី PayPal យើងអាចទៅមើលបងប្អូនគឺ$10គឺយើងអាចដកចេញពីកម្មវិធីនឹងបានអូខេនឹងឯសំខាន់ឲ្យទៅបងប្អូនអ្នកនេះបាន $10គឺអាចដកចេញបានហើយគឺកន្លែងនេះគឺកន្លែងសុំតោះសុំគូកន្លែងចូលលេងឥឡូវយើងធ្វើការចូលលេងបងប្អូនអូខេគឺងាយស្រួលទេគឺពុកម៉ែបងប្អូនបងប្អូនចកតទៅហើយធ្វើម៉េចកុំឲ្យចំពណ៌ពណ៌ខ្មៅគេតម្រូវពុកម៉ែបងប្អូនបងប្អូនចកតអីត្រូវពណ៌កាឈូកនេះទេអូខេឃើញទេនៅពេលដែលយើងចកតគឺវគ្គនេះគឺយើងអត់ទូបានលុយទេគឺយើងត្រូវមើលកន្លែងនេះដែរកន្លែងខាងលើពុកម៉ែបងប្អូនបងប្អូនគឺយើងចកតធ្វើម៉េចយើងអីវាស៊ីពណ៌នៅអស់តែគឺយើងអាចទទួលបានលុយឬក៏អាចទទួលបានកាក់ទៅតាមនឹងអូខេខ្ញុំទទួលបាន10000កាក់អូខេនេះសំខាន់ពួកម៉ែបងប្អូនអ្នកនេះមើលកន្លែងខ្ញុំគូខាងលើហ្នឹងគឺវាលោតលុយគឺយើងទទួលបានលុយលោតកាក់ទទួលបានកាក់អូខេហ្នឹងហើយយើងចុចនិចលេងទៀតតែគឺងាយស្រួលទេហ្គេមហ្នឹងអូខេដោយសារតែវាមានពាណិជ្ជកម្មអញ្ចឹងយើងចាំវាតិចតែហើយសូមទៅការខ្វែងអ្នកនេះនឹងហើយទីការខ្វែងម្ដងទៀតអូខេនឹងហើយគឺឥឡូវនេះជាមួយខ្ញុំប្រាប់ពុកម៉ែបងប្អូនអ្នកនេះចាំទីពុកម៉ែបងប្អូនអ្នកនេះសរជាស្រាលែប៉ះដៃរេមិននេះគឺយើងចេះឥឡូវ check in នេះបានន័យថាយើងទៅពេលដែលយើងលួតបានកាន់តែច្រើនគឺឥឡូវនឹងនេះពេញយើងចុចចូលឥឡូវខ្ញុំគូសមិនទេឃើញពុកម៉ែបងប្អូនអ្នកនេះទៅពេលដែលយើងទទួលបានអីនេះកន្លែងកឡោនេះពេញគឺយើងអាចចុចកន្លែងនេះបានអូខេគឺអាចចុចនេះកន្លែងនោះបានដើម្បីទទួលបានលុយអូខេបើកន្លែងណាពេញគឺយើងអាចចុចបានគឺនេះគឺខ្ញុំពេញទាំងអស់គឺខ្ញុំអាចចុចបានអញ្ចឹងចុចនេះចុចទៅអីចុចដើម្បីនេះលុយពុកម៉ែបងប្អូនអ្នកនេះគឺបាន2សែនឃើញទេ
ពេលពុកម៉ែបងប្អូនអ្នកនេះចុចវាទៅគឺយើងទទួលបានលុយហើយគឺអានេះគឺការជាប់ម៉ោងរបស់វាវាសល់4ទីទៀតគឺខ្ញុំអាចចុចវាបានទៀតហើយអូខេឥឡូវយើងធ្វើការលេងទៀតជាមួយនឹងហ្គេមហ្នឹងងាយស្រួលទេហើយខ្ញុំលេងទឹកលេងណែទេខ្ញុំទទួលបាន1ដុល្លារចុច48សេនតោះអូខេឥឡូវយើងធ្វើការលេងហ្នឹងហើយគឺវគ្គនេះគឺយើងអត់ទទួលបានលុយទេគឺគេអត់តន់លុយឲ្យយើងលេងទេតោះជាងការ2វគ្គនេះការ1វគ្គនេះវាដាក់លុយឲ្យយើងនេះលេងហើយអញ្ចឹងយើងធ្វើការលេងអាហ្នឹងបើសិនមានលុយយើងត្រូវចាប់ទីអូខេព្រោះអីលេងទៅយើងប្រយ័ត្នតន់ថាបើសិនយើងលេងអត់ប្រយ័ត្នគឺវាអត់ទទួលបានលុយទេអូខេโอเคตอนนี้มีบริกรรมอะไรกันที่ผมว่าบ่นอกนี้สมตกกวายจ้าយើងអតិកម្មមើលបរិកម្មទេនេះវគ្គនេះគឺវគ្គលុយពួកបងប្អូនអ្នកនេះឥឡូវខ្ញុំធ្វើការគូសវាសំខាន់ឲ្យតែកន្លែងនេះដាក់លុយអញ្ចឹងគឺយើងអាចទទួលបានលុយតែយើងត្រូវប្រយ័ត្នកុំលោតកុំត្រូវប៉ាក់អពណ៌ខ្មៅច្រើនពេកតែកាលណាប៉ះពណ៌ខ្មៅច្រើនពេកគឺយើងអត់អាចទទួលបានលុយច្រើនទេអូខេទទួលបានតែតែវាតិចតួចចឹងតែបើយើងធ្វើឲ្យវាល្អចោះឲ្យល្អចឹងណែខេបើយើងនិយាយទៅការមើលវីដេអូព្រោះយើងស្ដាយអាយើងចុចនេះមិញបើសិនយើងធ្វើប្រហែលគឺវាឲ្យមើលវីដេអូឬក៏វាឲ្យត្រឡប់ក្រោយធ្វើម្ដងទៀតអូខេហ្នឹងហើយចឹងនិយាយទៅការមើលវីដេអូតិចទៅសូមអធ្យាស្រ័យហ្នឹងសារវីដេអូវារៀងយូរដែរ30វិនាទីហ្នឹងហើយឥឡូវទីការមើលវីដេអូបន្តិចទៅពុកម៉ែបងប្អូនអ្នកនេះអូខេឥឡូវបានចប់ហើយឥឡូវខ្ញុំសុំម្ដងទៀតអូខេខ្ញុំទូបាន5សេនគេលុយយើងឡើងរហូតទេឥឡូវចុច start ទៅនឹងស្អីគេនេះគឺបាយគឺចាប់9000និងចាប់9000ទៅគេបានកោគ្រាប់ណានេះបងប្អូនបងអស់នេះទទួលបាន10000កាក់ដែរហ្នឹងហើយអូខេដោយសារតែអត់អ៊ីនធឺណិតអឡៃខ្ញុំធ្វើការចុចមួយទៀតបាន2សែនទៀតបងប្អូនបងអស់នេះហ្នឹងហើយយើងចិត្តអាចនេះដកបានសល់2នាទីទៀតឥឡូវយើងធ្វើការលេងមួយវាទៀតអូខេចុច play ទៅយើងវគ្គនេះអត់ទូបានលុយទេអូខេហ្នឹងហើយអូខេគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខពុកម៉ែបងប្អូនអ្នកនេះអូខេបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងឡើយណាសូមអធ្យាស្រ័យពីសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាហោះអូខេហ្នឹងហើយដូចជាមានសមាជិកថ្មីកុំភ្លេចជួយ subscribe ហើយជួយ like ម្នាក់មួយហើយកុំភ្លេចជួយដាក់សញ្ញាដឹងដើម្បីទូបានវីដេអូដែរថ្មីថ្មីពី Channel K Money Online អូខេជួបគ្នានៅវីដេអូក្រោយ